បាទសួស្តីអ្នកទាំងអស់គ្នានេះគឺជាវីដេអូថ្មីមួយដែលខ្ញុំបង្ហាញអំពីរបៀបធ្វើអក្សរផុសបែប 3D នៅក្នុងកម្មវិធី CorelDRAW ដោយប្រើ tool blend បាទនេះគឺជាផេកថ្មីស្រឡាងរបស់កម្មវិធី CorelDRAW បន្ទាប់មកខ្ញុំយកប្រភេទមកប្រើ A4 ហើយយកដាក់ផ្ដេកបន្ទាប់មកខ្ញុំគឺត្រូវការបង្កើត background ដោយខ្ញុំយក rectangle tool មកប្រើគិតពីដងមកវាចេញចឹងបន្ទាប់មកយើងដាក់ color background វាតើយើងចង់បានអូខេបន្ទាប់ពីនេះហើយគឺយើងកំណត់សរសេរអក្សរខ្មែរឬអង់គ្លេសបើខ្ញុំចង់សរសេរអក្សរខ្មែរខ្ញុំដាក់ខ្មែរខ្ញុំចង់អង់គ្លេសខ្ញុំដាក់អង់គ្លេសហើយខ្ញុំត្រូវកំណត់យក tag នេះខ្ញុំយក tag មកប្រើដើម្បីសរសេរអក្សរចុចលើ tag មកคลิกមើលចោលយើងយកប្រភេទអក្សរដែលត្រូវប្រើខ្ញុំយក iOS មូលាយបន្តមកទៀតខ្ញុំបាញ់មកពេលខ្ញុំចាប់បានរងពុំជ័យមង្គលជ័យមង្គលអូខេបើគេចេះធម្មតិចដើម្បីងាយស្រួលមើលបន្តមកទៀតយើងយកអោឡាញវាដាក់ពណ៌សយករាយคลิกមកស្ដាំយកពណ៌សអូខេហើយយើងអាចមើលបានតើវាពេញពោះសឬនៅអូខេចេញហើយណាបន្ទាប់ពីនឹងហើយយើងចូលសេរីវាចូលសេរីកន្លែងអោឡាញវាចិត្ត2ដងចេញចេះយើងយក hairline ខ្ញុំយក dot ហើយខ្ញុំយកអោ size line ហើយខ្ញុំយករាងមូលដើម្បីកុំឲ្យវាមានជ្រុងជ្រុងអូខេបន្ទាប់ពីនឹងមកយើងឃើញអោឡាញយើងវានៅពីលើអក្សរដូច្នេះយើងចូលម្ដងទៀតដើម្បីឲ្យទាំងអស់គ្នាយកច្បាស់ខ្ញុំចូលទៅកន្លែង outline ម្ដងទៀតហើយខ្ញុំយកពាក្យថា behind fill ដើម្បីឲ្យ outline នៅពីក្រោយអូខេមក behind fill អូខេបន្តមកទៀតយើង copy វាទៅមួយទៀតទុកសិនអាចចាស់យើងបដូរទៅជាខ្មៅទាំងអស់ហើយយើងស្មើស្ដាំតែអូឡាញទៅជាខ្មៅវិញប៉ុន្តែគឺរួចរាល់បន្ទាប់មកយើងគឺចាប់ផ្ដើមបាទរួចរាល់យើងចាប់ផ្ដើមប្រើ key tool blend យើងឃើញ blend yes blend អូខេយើងចាប់យកអាថ្មីឥឡូវតើក្រោមនេះបន្ទាប់ពីនេះយើងបានប្លែនរួចរាល់ហើយបន្ទាប់ពីនេះមកយើងចាប់ផ្ដើមបដូរពណ៌ដែលយើងចង់បានយើងចង់បានពណ៌ឲ្យដាក់ពណ៌ហ្នឹងណាអូខេយើងចាប់បានពណ៌ក្រហមយើងចុចពណ៌ក្រហមហេបើយើងយល់ថាយើងបានគឺយើងឈប់ទៅបើយើងមិនតាន់ពេញចិត្តយើងសេរីតាមទៀតបាទអូខេឧទាហរណ៍នេះគឺខ្ញុំធ្វើបានអញ្ចឹងក៏ប៉ុណ្្នឹងតែខ្ញុំពេញចិត្តប៉ុណ្្នឹង